តាំងកពិតអ្នកមិនគួររំពឹងលើប្រាក់ខែរបស់អ្នកតែមួយមុខដើម្បីធ្វើឲ្យជីវភាពរបស់អ្នកទូទៅបានឡើយអ្នកសុទ្ធតែមានសក្តានុពលដើម្បីបង្កើនប្រាក់ចំណូលច្រើនប្រភពនៅពេលតែមួយយើងប្រើប្រាស់ពេលវេលាដែលយើងភ្ញាក់ពីគេងដើម្បីប្រកបមុខរបររកប្រាក់ចំណូលសកម្មហើយយើងប្រើប្រាស់ពេលវេលាដែលយើងគេងរកប្រភពចំណូលអសកម្មហើយនៅក្នុងវីដេអូនេះខ្ញុំនឹងពន្យល់ពីចំណូល8ប្រភពដែលអ្នកអាចរកបាននៅពេលដែលអ្នកគេងបាទខ្ញុំធ្វើវីដេអូតាក់ទងជាមួយនឹងការអប់រំផ្នែកហិរញ្ញវត្ថុសូមធ្វើការ like និង subscribe វីដេអូមួយនេះដើម្បីអ្នកអាចឃើញវីដេអូថ្មីៗរបស់ខ្ញុំជារៀងរាល់សប្តាហ៍ជួយជាមួយនឹងខ្ញុំនៅពេលបន្តិចទៀតប្រភពចំណូលទី1អ្នកអាចលក់ផលិតផល Digital Online តែអ្នកដឹងទេតាំងកពិតអ្នកអាចលក់រូបភាពរបស់អ្នកទៅកាន់មនុស្សទូទាំងពិភពលោកបានរាល់រូបភាពដែលអ្នកបង្ហោះទៅ online អ្នកអាចដាក់កម្មសិទ្ធិបញ្ញាទៅលើរូបភាពនោះហើយអ្នកគ្រាន់តែជ្រើសរើស website មួយចំនួនដែលអ្នកបង្ហោះរូបភាពរបស់អ្នកចូលទៅក្នុង website នោះនៅពេលដែលមានមនុស្សចុច click ទៅលើរូបភាពហើយ download រូបភាពរបស់អ្នកនោះអ្នកនឹងទទួលបានលុយហើយការរកប្រាក់ចំណូលនេះវាពិតជាល្អមែនទែនសម្រាប់មនុស្សដែលចូលចិត្តថតរូបហើយចូលចិត្តដើរលេងច្រើនហើយវាមិនត្រឹមតែរូបភាពទេតាំងកពិតអ្នកក៏អាចលក់វីដេអូរបស់អ្នកតន្ត្រីដែលអ្នកនិពន្ធឬមួយក៏សៀវភៅដែលអ្នកសរសេរតាម online ដែរហើយចំពោះអ្នកដែលគាត់ចេះខាង design តាំងកពិតគាត់អាចដាក់ design របស់គាត់ទៅលើអាវយឺតហើយលក់ទៅកាន់មនុស្សទូទាំងពិភពលោកបាននៅពេលដែលគេទិញអាវយឺតដែលភ្ជាប់ជាមួយនឹងការ design របស់អ្នកនឹងទទួលបានលុយ commission ចន្លោះពី10ទៅ20% ដោយស្វ័យប្រវត្តិប្រភពទី2ការវិនិយោគទៅលើវិស័យអចលនវត្ថុតាំងកពិតការវិនិយោគទៅលើវិស័យអចលនវត្ថុវាពិតជាមានប្រជាប្រិយភាពសម្រាប់ក្រុមមនុស្សអ្នកអាចទិញផ្ទះឬមួយក៏ទិញដីដែលអ្នកអាចជួលផ្ទះឬមួយក៏ជួលដីរបស់អ្នកបាននៅពេលនោះអ្នកអាចរកប្រាក់ចំណូលជាប្រចាំហើយតម្លៃផ្ទះរបស់អ្នកនឹងកើនឡើងជានិច្ចពីមួយឆ្នាំទៅមួយឆ្នាំប៉ុន្តែការវិនិយោគទៅលើវិស័យអចលនវត្ថុវាត្រូវការលុយច្រើនចំណែកខ្ញុំគ្មានលុយតើខ្ញុំគួរធ្វើយ៉ាងម៉េចហ្នឹងក៏ពិតវាអត់អីទេបើសិនបើអ្នកអត់មានលុយដើម្បីទិញផ្ទះឬមួយក៏ទិញដីអ្នកអាចធ្វើការវិនិយោគទៅលើ REIT បាន REIT មានន័យថា Real Estate Investment Trust វាគឺជាក្រុមហ៊ុនដែលវិនិយោគទៅលើវិស័យអចលនវត្ថុមានក្រុមហ៊ុនមួយចំនួនគាត់ផ្ដោតទៅលើទីផ្សារអាមេរិកហើយក្រុមហ៊ុនមួយចំនួនគាត់ផ្ដោតទៅលើទីផ្សារទូទាំងពិភពលោកបើសិនបើអ្នកចាប់អារម្មណ៍ទៅលើទីផ្សារអាមេរិក Charles Schwab ចឹងភាគហ៊ុនរបស់គាត់គឺក្រោម$50មានន័យថាទោះបីជាអ្នកមានប្រាក់ចំណូលក្រោម$100ក្នុងមួយខែក៏អ្នកអាចធ្វើការវិនិយោគទៅលើវិស័យអចលនវត្ថុនៅប្រទេសអាមេរិកបានដែរហើយផលដែលទទួលបានគឺវាដូចគ្នានៅពេលដែលវិស័យអចលនវត្ថុនៅប្រទេសអាមេរិកកើនឡើងឬមួយក៏នៅពេលដែលគាត់ជួលផ្ទះរកប្រាក់ចំណេញប្រចាំខែកើនឡើងគាត់នឹងចែកប្រាក់លាភទាំងនោះមកឲ្យអ្នកហើយតម្លៃដែល share នោះពីមួយពេលទៅមួយពេលវាកើនឡើងជានិច្ចនេះគឺជាការវិនិយោគទៅលើវិស័យអចលនវត្ថុតាមក្រុមហ៊ុនធំៗប្រភពទី3ភាគលាភពីការវិនិយោគយើងអាចធ្វើការវិនិយោគទៅលើក្រុមហ៊ុនដែលមានភាពវៃចំណាស់ហើយក្រុមហ៊ុនទាំងនោះគាត់មានប្រាក់ចំណូលនិងចំណេញច្រើនណាស់ក្នុងមួយឆ្នាំតែតែគេឈ្មោះរបស់គាត់ល្បីហើយក្រុមហ៊ុនទាំងនោះក៏ពួកគាត់ឈប់យកលុយរបស់គាត់ដើម្បី invest ទៅលើវិស័យផ្សេងៗទៀតដែរវាជាមូលហេតុដែលនៅពេលដែលគាត់រកប្រាក់ចំណេញបានគាត់ចែកប្រាក់ចំណេញនោះទៅកាន់អ្នកវិនិយោគទុនហើយប្រាក់នោះគេហៅថាប្រាក់លាភអ្នកអាចចាប់ផ្ដើមមើលទៅលើក្រុមហ៊ុន Apple ក្រុមហ៊ុន Coca-Cola ឬមួយក៏ក្រុមហ៊ុន Starbucks ក្រុមហ៊ុនទាំងនេះវាតែជាក្រុមហ៊ុនយក្សហើយលុយចំណូលនិងលុយចំណេញរបស់វាគឺច្រើនណាស់ហើយនៅក្នុងរយៈពេល10ឆ្នាំក្រោយខ្ញុំក៏មិនគិតថាក្រុមហ៊ុនទាំងនេះវាខ្សែធនដែរអញ្ចឹងនៅពេលដែលយើងដាក់លុយនៅវិនិយោគទៅលើក្រុមហ៊ុនទាំងនេះវានឹងចែកប្រាក់ចំណេញឲ្យយើងជាប្រចាំទី4ការបង្កើត YouTube ឬមួយក៏ Facebook Page នៅពេលដែល Page របស់អ្នក popular ហើយមានមនុស្សចូលមើលទៅក្នុង Page របស់អ្នកច្រើនអ្នកនឹងទទួលបានលុយដោយសារតែ Facebook និង YouTube គាត់បានដាក់ការផ្សព្វផ្សាយពាណិជ្ជកម្មទៅលើវីដេអូរបស់អ្នកការធ្វើវីដេអូដាក់នៅក្នុង YouTube ឬមួយក៏ Facebook វាខុសពីអ្នកធ្វើការដើម្បីយកប្រាក់ខែនៅពេលដែលអ្នកធ្វើការរយៈពេល10ឆ្នាំថ្ងៃដែលអ្នកឈប់ធ្វើការនោះជាថ្ងៃដែលអ្នកលេងទទួលប្រាក់ចំណូលប៉ុន្តែបើសិនបើអ្នកធ្វើវីដេអូរយៈពេល10ឆ្នាំដើម្បីផុសទៅលើ YouTube និង Facebook ដល់រ៉ាប់ណាវីដេអូអ្នកត្រូវបានគេមើលនិង share ដល់រ៉ាប់នោះអ្នកនឹងទទួលបានប្រាក់ចំណូលជាប្រចាំដូច្នេះយើងទាំងអស់គ្នាត្រូវធ្វើវីដេអូមួយណាដែលគេមើលហើយមើលទៀតទោះបីជារយៈពេល5ឆ្នាំឬមួយក៏10ឆ្នាំក៏ដោយក៏គេនៅតែមើលវីដេអូរបស់យើងនៅពេលនោះប្រាក់ចំណូលរបស់យើងនឹងកើនឡើងជានិច្ច YouTube ក៏បានបិទមិននៅថៃនៅក្នុងប្រទេសកម្ពុជាយើងក៏ដោយវាអាចជាសកម្មភាពបណ្ដោះអាសន្ន
ហើយនៅពេលដែលអ្នកបន្តផ្ដល់តម្លៃទៅឲ្យ fan របស់អ្នកតាមពិតអ្នកអាចស្នើសុំឲ្យពួកគាត់ធ្វើការបរិច្ចាគតាមរយៈ Patreon វាគឺជា website ដែលអ្នកអាចសុំឲ្យ fan របស់អ្នកធ្វើការបរិច្ចាគប្រាក់ជាប្រចាំខែអាច$5 $10 $15ទៅតាមសមត្ថភាពរបស់ fan របស់អ្នកហើយតាមពិត YouTube គាត់បិទតែមិនថានៅក្នុងប្រទេសកម្ពុជាយើងទេចំពោះប្រជាជនខ្មែរយើងដែលរស់នៅប្រទេសថៃឬមួយក៏គាត់រស់នៅប្រទេសកូរ៉េខាងត្បូងរស់នៅប្រទេសអាមេរិកនៅពេលដែលគាត់មើលវីដេអូយើងនោះយើងក៏អាចទទួលបានប្រាក់ចំណូលពីវីដេអូនោះផងដែរហើយមួយទៀតបើសិនបើអ្នកបដូរ channel របស់អ្នកទៅជាភាសាអង់គ្លេសនោះប្រជាជនទូទាំងពិភពលោកនឹងអាចមើលវីដេអូរបស់អ្នកបានមានន័យថាអ្នកណាក៏អាចមើលវីដេអូរបស់អ្នកហើយអ្នកក៏អាចបង្កើតប្រាក់ចំណូលកើនឡើងច្រើនជាងមុនដែរប្រភពទី5ការធ្វើទីផ្សារតនៅពេលដែល page ឬមួយក៏ channel របស់យើងកាន់តែល្បីឡើងតាមពិតយើងអាចធ្វើការណែនាំឲ្យ fan របស់យើងទិញផលិតផលនៅក្នុង website ឬមួយក៏ពី page របស់យើងអញ្ចឹងចំពោះប្រជាជនដែលរស់នៅអាមេរិកគាត់អាចប្រើប្រាស់ Amazon Associate មានន័យថានៅពេលដែលយើងអាចឲ្យ fan របស់យើងទិញផលិតផលពី Amazon នោះក៏យើងទទួលបានលុយ commission ចេញពី Amazon ដែរហើយចំពោះប្រជាជនខ្មែរយើងតាមពិតយើងអាចមើលមាន website ច្រើនដូចជា TripAdvisor នៅពេលដែលគេកក់អូតែឬមួយក៏គេកក់សំបុត្រយន្តហោះតាមរយៈ page របស់យើងនោះក៏យើងអាចទទួលបានលុយ commission នេះដែរនេះគេហៅថា affiliate marketing ប្រភពទី6ការបង្កើតវគ្គសិក្សាអនឡាញតាមពិត COVID-19 វាធ្វើឲ្យមានការផ្លាស់ប្ដូរជាមួយនឹងជីវភាពរស់នៅប្រចាំថ្ងៃយើងខ្លាំងមែនទែនមានថាល្បឿនដែលយើងម្នាក់ចូលទៅក្នុងអនឡាញហើយលើនេះគឺវាលឿនខ្លាំងណាស់យើងលក់ផលិតផលតាមអនឡាញយើងធ្វើការប្រជុំតាមអនឡាញយើងធ្វើការតាមអនឡាញយើងរៀនតាមអនឡាញការបង្រៀនតាមអនឡាញវាខុសពីការបង្រៀនដោយផ្ទាល់អ្នកគ្រាន់តែចំណាយពេលវេលានិងលុយកាក់របស់អ្នកដើម្បីបង្កើតវគ្គសិក្សាតាមអនឡាញនោះតែម្ដងបន្ទាប់មកនៅពេលដែលអ្នកមានសិស្សបើទោះបីជាសិស្សរបស់អ្នកម្នាក់10នាក់100នាក់ឬមួយក៏ឡើងដល់1លាននាក់ការចំណាយពេលនិងលុយកាក់របស់អ្នកក្នុងការបង្កើត course នោះគឺមិនប្រែប្រួលឡើយនេះយើងចំណាយពេលតែមួយដងប៉ុន្តែយើងទទួលបានផលជានិច្ចហើយវាគឺជា passive income ប្រភពចំណូល7ការបង្កើត website នៅពេលដែលអ្នកមាន website ខ្លួនឯងអ្នកអាចសរសេរជាអត្ថបទឬមួយក៏អ្នកអាចបង្កើតជាព័ត៌មានទាន់ហេតុការណ៍អ្នកអាចបង្ដាក់ការប្រមូលផ្ដុំរឿងកនបទចម្រៀងនៅពេលដែលមនុស្សចូលទៅក្នុង website របស់អ្នកដើម្បីមើលកនឬមួយក៏ដើម្បីស្ដាប់ចម្រៀងនោះអ្នកសុទ្ធតែអាចបង្កើតលុយតាមរយៈការផ្សព្វផ្សាយពាណិជ្ជកម្មទាំងអស់ប្រភពទី8ការដាក់ប្រាក់ក្នុងកង់សន្សំឬមួយក៏ប្រាក់កម្ចីផ្ទាល់ដើម្បីយកការប្រាក់បើសិនបើអ្នកគ្មានគម្រោងក្នុងការប្រើប្រាស់លុយរបស់អ្នកក្នុងរយៈពេល6ខែឬមួយក៏1ឆ្នាំទៅមុខទេតាំងពីពិតអ្នកអាចយកលុយរបស់អ្នកដាក់ទៅក្នុងកង់សន្សំបានដើម្បីយកការប្រាក់ខ្ញុំឆែកមើល website មួយចំនួនដូចជា website LOLC អ្នកអាចបានការប្រាក់រហូតដល់ 7.25% បើសិនបើអ្នកដាក់1ឆ្នាំឬមួយក៏អ្នកអាចដាក់លុយទៅឲ្យក្រុមចំនួនដូចគ្នាដើម្បីយកការប្រាក់ខ្ពស់ជាទូទៅការប្រាក់វាអាចចាប់ផ្ដើមពី1ទៅ3% ក្នុងមួយខែហើយការឲ្យខ្ចីដើម្បីយកការប្រាក់នេះវាមានហានិភ័យខ្ពស់ដូច្នេះបើសិនបើយល់ល្អអ្នកគួរតែមានកងត្រាត្រឹមត្រូវឬមួយក៏មានរបស់ប្រចាំអ្នកត្រូវតែដឹងថាអ្នកមិនអាចរស់នៅរំពឹងលើប្រាក់ខែមួយមុខដើម្បីឲ្យជីវភាពរបស់អ្នកទូទៅបានឡើយចាប់ពីថ្ងៃនេះយើងត្រូវខិតខំប្រឹងប្រែងធ្វើការបូកជាមួយនឹងភាពឆ្លាតវៃយើងម្នាក់សុទ្ធតែអាចបង្កើតចំណូលអសកម្មបានហើយយើងម្នាក់សុទ្ធតែអាចបង្កើតចំណូលនៅពេលដែលយើងអាចគេងបានហើយបើសិនបើអ្នកពេញចិត្តវីដេអូមួយនេះសូមធ្វើការ like subscribe និង share ទៅកាន់មិត្តភ័ក្តិរបស់អ្នក5នាក់ដើម្បីឲ្យពួកគាត់មើលឃើញវីដេអូមួយនេះនៅក្នុងប្រភពចំណូលទាំង8ដែលខ្ញុំបានរៀបរាប់ខាងលើតើប្រភពចំណូលមួយណាដែលអ្នកចង់ចាប់ផ្ដើមមុនគេសូមធ្វើការ comment ខាងក្រោមហើយសូមចងចាំយើងម្នាក់ត្រូវតែ live better live richer and live smarter ជួបគ្នានៅវីដេអូបន្ទាប់